ទឹកកខ្វក់យូរយូរទៅធ្វើអាចដៃរបស់អ្នកឡើងជ្រៀតជ្រួញហើយក្រុមទៀតផងអត់តែមានកណាត់ជូតផ្ទះស្ពីនម៉បមួយឈុតទៅដោះស្រាយបានហើយស្ពីនម៉បប្រើកម្លាំងសង្កត់ប្រព័ន្ធចម្រោះទឹកស្វ័យប្រវត្តិពេលពូតស្ងួតហើយបាច់ភ្លើងដល់ខ្លួនឯងដំណើរការដូចជាម៉ាស៊ីនបោកសម្លៀកបំពាក់កណាត់ប្រភេទនេះងាយធ្វើឲ្យឈ្កត់បាក់គៀបក៏គៀបមិនស្ងួតល្អហើយគ្រោះថ្នាក់ទៀតផងមិនត្រឹមតែជូតមិនស្ងួតទេងា
ងណាស់ហើយខ្លាំងទៅជាសម្បុកមេរោគគ្រប់ប្រភេទទាំងអស់ប្រព័ន្ធពូតទឹកស្វ័យប្រវត្តិ Spin Mop បំពាក់ម៉ាស៊ីនវិល 1,000 ជុំក្នុង1នាទីអាចសម្ងួតទឹកយ៉ាងឆាប់រហ័សពេលស្ងួតហើយប្រព័ន្ធផ្ដាច់ចរន្តដល់ខ្លួនឯងពេលពូតរួចហើយគឺស្ងួតបែបនេះ Spin Mop ក្រៅពីមានប្រព័ន្ធពូតទឹកស្វ័យប្រវត្តិសរសៃកាតុងតូចឆ្មារជក់ទឹកបានល្អក្បាលកណាត់វិល 360 ដឺក្រេសម្អាតពីដានមិនហុយធូលីមិនថាឥតនៅក្នុងផ្ទះបាយឬកញ្ចក់ទុកចោលយូរឆ្នាំហើយឥតក្នុងបន្ទប់ទឹកបង្គន់គ្មានបញ្ហាមិនថាទ្វារឬបង្អួចទេអស់ចាណាស់មែនទេអាចបត់បែនបានគ្រប់កលៈទេសៈរុញចេញរុញចូលតាមចិត្តអ្នកនៅក្រោមក្រែក៏អាចសម្អាតបានយ៉ាងស្រួលវិល 360 ដឺក្រេមិនថាជើងតុកជើងកៅអីឬជ្រុងណាទេពេលបោសសម្អាតមិនចាំបាច់លើកចេញនាំទៅហត់ងាយស្រួលណាស់មែនទេងាយស្រួលសម្អាតគ្រាន់តែជ្រលក់វាចូលទៅក្នុងទឹកបើដាក់នៅក្នុងកញ្ច្រែងសង្កត់បន្តិចម៉ាស៊ីននឹងធ្វើការដូចជាម៉ាស៊ីនបោកគក់បំពាក់ថ្មចំនួន4គ្រាប់បញ្ចូលភ្លើងម្ដងអាចពូតទឹកបានពី50ទៅ80ដងជួបផ្ទះបានពី3ទៅ10ថ្ងៃគ្រាន់តែសង្កត់ក៏វិលពូតស្ងួតក៏ផ្ដាច់ចរន្តដោយខ្លួនឯងមិនបាច់ប្រើជើងជាន់ទីមិនបាច់ចំណាយកម្លាំងច្រើនលោកអ្នកក៏អាចទិញតាមរយៈគេហទំព័ររបស់យើងខ្ញុំ www.etmallcambodia.com បានផងដែរ etmall យល់ចិត្តលោកអ្នកជាងគេ